្នុងទូរស័ព្ទក៏មិនຕົកខឹងគេណាស់ពេលដឹងថាគេក៏ហុកព្រោះពេលកូនឡងគេទុំខ្ញុំត្រឹមកូនតាស្អប់គេយូរយូរទៅហាក់ដូចធ្វើបាបខ្លួនអរគុណចា៎អរគុណដែលស្ដាប់តដែរជាដំបូង